អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយវ៉ាសំណប់មេគណៈបកធំធំភាគច្រើនជូនពរពលរដ្ឋដោយផ្សារភ្ជាប់នឹងសារនយោបាយនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីចាប់ពីដងវែងឆ្នាំយត្រូវបានដាក់បង្ហាញនៅក្នុងព្រឹត្តិការណ៍អង្គសង្ក្រាន្តនៅក្នុងខេត្តសៀមរាបត្រីមីស៊ីមួយ
ចូលឆ្នាំថ្មីនឹងឈានចូលមកដល់នៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះមានគណៈបកនយោបាយធំធំជាច្រើនបាននាំគ្នាជូនពរពលរដ្ឋខ្មែរទូទៅហើយក៏មានភ្ជាប់ជាមួយនឹងសារនយោបាយខ្លះផងប្រមុខបកកាន់អំណាចសូមឲ្យពលរដ្ឋទៅបោះឆ្នោតធ្វើជាម្ចាស់នៃជោគវាសនាប្រទេសជាតិនិងអះអាងរដ្ឋាភិបាលសន្តិភាពចំណែកមេបកប្រឆាំងសង្គ្រោះជាតិក៏ចង់ឲ្យមានការផ្លាស់ ក៏ចង់ឲ្យមានការផ្លាស់ប្តូរជីវិតជំនាញនិងដោយអហិង្សាផងដែរដោយឡែកមេបកអំណាចពលរដ្ឋខ្មែរសង្ឃឹមថានឹងផ្ដូរមេបកប្រឆាំងចាស់ដាក់មេបកប្រឆាំងថ្មីខុសពីគេឯងប្រមុខបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគ្មានអ្វីត្រូវជូនពលនោះទេគឺគ្រាន់តែចង់ផ្ដាំពលរដ្ឋខ្មែរឲ្យចេះប្រើខួរក្បាលគិតយើងស្ដាប់សេចក្ដីរាយការណ៍របស់ហេងយូដំ ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះប្រមុខគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនបានចេញសារលិខិតជូនពរក្នុងនាមរដ្ឋាភិបាលសូមឲ្យមានក្តីរីករាយសេរីសួស្តីជ័យមង្គលដល់ឧត្តមឧត្តមនៅក្នុងក្រមគ្រួសារនិងសង្គមជាតិទាំងមូលចំណែកលោកកឹមសុខាខំប្រឹងសរសេរលិខិតផងសម្ដែងថតជាវីដេអូផងដើម្បីបួងសួងជូនពរសាធារណជនខ្មែរទូទៅឲ្យមានសេរីមង្គលវិបុលសុខមហាប្រសើរនិងមានសន្តិភាពហើយជៀសវាងការធ្វើសង្គ្រាមបង្ហូរឈាមនិង
ខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរក្នុងនិងក្រៅប្រទេសទាំងអស់សូមឲ្យមានក្តីសប្បាយរីករាយហើយជាពិសេសយុវជនចូលរួមលេងល្បែងប្រជាប្រិយខ្មែរហើយសូមកុំឲ្យផឹកស្រាស្រវឹងឆ្លោះគ្នានិងបង្កគ្រោះថ្នាក់ចរាចរណ៍ ក្រៅពីពាក្យប្រជុំពោមេមេគណៈបកនយោបាយក៏មានបង្កប់សារនយោបាយខ្លះដែរនៅក្នុងសារលិខិតកម្រាស់6ចំពោះដែលមានរៀបរាប់ពីសមិទ្ធផលរបស់រដ្ឋាភិបាលផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាបានបដិញ្ញាចិត្តថានឹងខំពុះពីគ្រប់បែបយ៉ាងរក្សាការពីសន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់សាធារណៈជូនប្រជាជាតិទាំងមូល ចំណែកលោកកឹមសុខាប្រធានគណៈបកប្រឆាំងបានភ្ជាប់សារនយោបាយថាចង់ឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមានតាមរយៈការបោះឆ្នោតនាពេលខាងមុខនេះចំពោះលោកកឹមសុខាគឺលោកចង់ឲ្យអ្នកនយោបាយគ្រប់គណៈបកគ្រប់និន្នាការប្រកួតប្រជែងគ្នាពីគោលនយោបាយរបស់ខ្លួនតែរៀងៗខ្លួនដោយសន្តិវិធីដើម្បីកសាងអនាគតជាតិមួយដ៏ប្រសើររីឯប្រធានគណៈបកអំណាចពលរដ្ឋខ្មែរលោកសួនសេរីរដ្ឋាគឺចង់ឲ្យមានការផ្លាស់ប្ដូរទាំងគណៈបកប្រ
ពលគឺមានការផ្លាស់ប្ដូរមិនក្រាញអំណាចហើយនឹងមានអាណត្តិផ្លាស់ប្ដូរវេនត្រឹមត្រូវទន្ទឹមនេះលោកស៊ុនសេរីរដ្ឋាក៏សង្កត់ធ្ងន់ដែរថាពលរដ្ឋខ្មែរគួរតែត្រូវប្ដូរមេដឹកនាំប្រឆាំងចាស់ដាក់មេដឹកនាំប្រឆាំងថ្មី ផ្ទុយខុសពីគេឯងលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធអបិប្រជាធិបតេយ្យថាលោកគ្មានអ្វីត្រូវជូនពរហើយក៏គ្មានទម្លាប់ជូនពរអ្វីដែរព្រោះលោកមិនដែរធ្វើអ្វីដែលមិនចេញពីទឹកចិត្តពិតនោះទេគ្មានសារជូនពរឆ្នាំថ្មីគ្មានសារនយោបាយអ្វីសម្រាប់ថ្លែងនៅក្នុងឱកាសនេះលោកខំវាសនាគ្រាន់តែចង់ផ្ដាំថាពលរដ្ឋខ្មែរត្រូវតែចេះប្រើខួរក្បាលគិតគិតគ្រប់សកម្មភាពគ្រប់ទង្វើនិងកុំចេះតែជឿងប់ងល់ចំពោះប្រពៃណី
ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែបន្តស្នាក់នៅក្នុងខេត្តសៀមរាបជាមួយនឹងកម្មវិធីដ៏មមាញឹកជាទីដែលមានព្រឹត្តិការណ៍នៃជាច្រើនដែលកំពុងរៀបចំធ្វើឡើងនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះចុងសប្តាហ៍នេះជាមួយនឹងកម្មវិធីដ៏មមាញឹកពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលរួមបើកនិងបិទការប្រកួតកីឡាវាយកូនគោលដណ្ដើមពានរង្វាន់របស់លោកហើយបើតាមគម្រោងន
ជាមួយនឹងអតីតយុទ្ធជនជាតិពិការនៅក្នុងខេត្តសៀមរាបជាបន្ត ចប៉ៃដងវែងខ្មែរខ្នាតយៈប្រចាំព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៅក្នុងខេត្តសៀមរាបត្រូវបានលងហើយយកទៅតម្កល់ទុកនៅក្នុងបរិវេណភូមិខ្ញុំស្ថិតនៅខាងជើងប្រាសាទបាយ័នដើម្បីបង្ហាញប្រជាពលរដ្ឋខ្មែរនិងភ្ញៀវទេសចរបរទេសដែលអញ្ជើញកំសាន្តនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៅក្នុងខេត្តសៀមរាបបានទស្សនាចប៉ៃដងវែងនេះមានប្រវែងសរុបដល់ម៉ែកន្លះនេះគឺជាការដាក់តាំងបង្ហាញចប៉ៃដងវែងជាដំប
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់អង្គការសហប្រជាជាតិក្នុងការបង្កើតនិងអភិវឌ្ឍសហគមន៍អារ៉ុបបៃពិភពលោកកាលពីខែវិច្ឆិកាឆ្នាំ2016សូមបញ្ជាក់ថាឆ្នាំនេះគឺជាឆ្នាំទី5ហើយដែលសហភាពសហព័ន្ធយុវជនកម្ពុជារបស់លោកហ៊ុនម៉ាណីបានរៀបចំព្រឹត្តិការណ៍អង្គការសង្គ្រាមនៅក្នុងខេត្តសិង្ហបុរី ស្ថានអយ្យកិរិយទូតកម្ពុជាប្រចាំនៅក្នុងប្រទេសម៉ាឡេស៊ីបានប្រកាសពីការជួយអន្តរាគមន៍ដោះស្រាយបញ្ហាជនដល់ពលករនីខ្មែរចំនួន8នាក់ដែលបានធ្វើការជាស្ត្រីបម្រើតាមផ្ទះនៅក្នុងប្រទេសម៉ាឡេស៊ីឲ្យបានធ្វើត្រឡប់មកកាន់ស្រុកកំណើតវិញដោយមូលហេតុធ្វើការលំបាកពេកនិងមានចំនួនជាមួយនឹងនិយោជកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី12ខែមេសាម្សិលមិញនេះ នៅថ្ងៃពុធទី12ខែមេសាម្សិលមិញនេះក្រុមហ៊ុនកេងស្បឺកបានផ្អើកផ្ដាច់នៅរថយន្តក្រុងមួយរយគ្រឿងដើម្បីដឹកអ្នកដំណើរប្រាំពាន់នាក់ដោយឥតគិតថ្លៃចេញពីមជ្ឈមណ្ឌលកោះពេជ្រឆ្ពោះទៅកាន់បណ្ដាខេត្តគោលដៅចំនួន15ខេត្តក្រុងផ្សេងគ្នានេះគឺជាលើកទី1ហើយដែលមានក្រុមហ៊ុនរៀបចំកម្មវិធីសប្បុរសធម៌ដឹកអ្នកដំណើររាប់ពាន់នាក់ទៅកាន់ស្រុកកំណើតនៅក្នុងឱកាសនៃពិធីបុណ្យជាតិដែលជាធម្មតារថយ
ដោយក្នុងនោះពលរដ្ឋម្នាក់ដែលមានអត្តសញ្ញាណប័ណ្ណមកបញ្ជាក់ផងអាចទទួលបានត្រឹមតែ1សម្បត្តិដើម្បីជ្រើសរើសគោលដៅធ្វើដំណើរទៅកាន់15ខែផ្សេងគ្នាលោកបន្ថែមថាកម្មវិធីសប្បុរសជនបើកUberBus ជូនអ្នកទៅជួបជុំពេលនេះគ្រោងនឹងចំណាយថវិកាប្រមាណជាង50,000ដុល្លារដើម្បីអបអរបន់ចូលឆ្នាំថ្មីតាមរយៈការជួលរថយន្តក្រុងមកពីគ្រប់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរសរុប100គ្រឿងសម្រាប់ដឹកជញ្ជូនពលរដ
ចាប់ពីម៉ោង8ព្រឹកតទៅរថយន្តក្រុងមួយរយគ្រឿងកំពុងចតរង់ចាំអ្នកដំណើរចាប់ពីម៉ោង8ព្រឹកតទៅរថយន្តក្រុងមួយម្ដងបានចេញដំណើរបន្តកន្ទុយគ្នារដឹកចេញទៅតាមទិសដៅរៀងខ្លួនរហូតអស់គ្មានសល់បើទោះបីជារថយន្តក្រុងខ្លះមានកៅអីទំនេរច្រើនមិនមានដឹកអ្នកដំណើរគ្រប់ចំណុះ 45 ចំពោះពលរដ្ឋមួយចំនួនដែលមានបំណងទៅខេត្តពិតប្រាកដតែដណ្ដើមសម្បត្តិមិនបានខណៈដែលកៅអីទំនេរមាននៅសល់ច្រើនបើតាមមន្ត្រីផ្នែកទំនាក់ទំនងក្រុមហ៊ុននឹងបន្តរៀបចំកម្មវិធីសប្បុរសធម៌ដឹកជញ្ជូនអ្នកដំណើរទៅជួបជុំក្រុមគ្រួសារនៅក្នុងឱកាសបុណ្យជាតិធំៗដូចជាភ្ជុំបិណ្ឌនៅពេលខាងមុខផងដែរ ដែលដឹកភ្ញៀវចង្អៀតណែនតាន់តាប់ហើយត្រូវចំណាយប្រាក់ចាប់ពី10000រៀលដល់50000រៀលតាមទិសដៅជាតិឬឆ្ងាយមិនតែប៉ុណ្ណោះក្នុងឱកាសបុណ្យជាតិម្ដងរថយន្តដឹកអ្នកដំណើរអាចនឹងដំឡើងថ្លៃ1ទ្វេជាពីរក្រៅពីក្រុមហ៊ុន Gensburg រៀបចំរថយន្តក្រុងដឹកអ្នកដំណើរមិនគិតថ្លៃទៅស្រុកកំណើតក្រុមហ៊ុន Townsend ដឹកជញ្ជូនអ្នកដំណើក៏បានប្រកាសពីកម្មវិធីដឹកជញ្ជូនអ្នកដំណើដោយឥតគិតថ្លៃនៅថ្ងៃទី15ខ
ជាមួយគ្នានេះដែរក្រុមហ៊ុនចំនួន28ប្រាំបួនបានសន្យាជាមួយនឹងក្រសួងសាធារណការនិងដឹកជញ្ជូនថាពួកគេនឹងមិនដំឡើងថ្លៃសម្បត្តិរថយន្តនេះអំឡុងនឹងក្រោយបញ្ចប់ពិធីបុណ្យចូលឆ្នាំខ្មែរនោះទេដោយឡែកសាលារាជធានីភ្នំពេញក៏បានប្រកាសដំណើរការរថយន្តក្រុងបីខ្សែផ្តល់សេវារថយន្តក្រុងចំនួន50ប្រាំពីរគ្រឿងជូនប្រជាពលរដ្ឋជិះកំសាន្តដោយឥតគិតថ្លៃក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខផងដែរ ជុំវិញប្រធានបទនេះលោកលានីនឹងបានស្ដាប់ព័ត៌មានលម្អិតបន្ថែមនៅក្នុងនីតិបទចការរបស់យើងនៅពេលបន្តិចទៀតនេះក្រសួងពាណិជ្ជកម្មបានបញ្ចេញតារាងកំណត់តម្លៃប្រេងឥន្ធនៈសម្រាប់លក់នៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីចាប់ពីថ្ងៃទី12ខែមេសារហូតដល់ថ្ងៃទី21ខែមេសាដែលសាំងធម្មតា1លីត្រត្រូវលក់មិនឲ្យលើសពីតម្លៃ3,750រៀលចំណែកឯប្រេងម៉ាស៊ូតវិញមិនត្រូវលក់ឲ្យលើសពី3,750រៀលក្នុង1លីត្រនោះឡើយ
song som nong nơi tu tiên protein Cambodia miền chấm nuôn trăm pi rồi bảy sáu trăm mươi cùng rốn cứ miền cà can láng bà thiếp nâng nam tứ đã miền chấm nuôn buôn rồi chất sập bấy cùng rốt đại phần nổ chấm này ai đầm lại pan saman tuấn video quýnh cứ miền pro man chieng mùi pon pi rồi bảy sáu pi liên đô la bàn thề cho một pay pi cái đó sinh nhà đắp trăm mươi pi rồi bà priệp thiếp nơi dạ pi đuổi khnhiê cá pi nam pi pon đắp trăm mươi យើងសូមងាកមកជាមួយជូនពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមនិយាយអំពីលទ្ធផលនៃកិច្ចចរចារវាងប្រមុខការទូតរុស្ស៊ីនិង Amerik nơi ai tì krong Moscú. Ngày tì đập bì mê xa mà xa mạng ní tì krong Moscú, rốt mần trái ca bổ tì thamê rô bò xa rốt Amerik, lúc rạch thê lợi xuân bàn thuốc kè cho cha, ở rạch bì pram mong chì mùi nâng xa mạng phì kì rù xí, lúc xê kì la rô, hỏi đài bần tòa mốc mần trái tiàng bì rút, sạp tài trái ưu bàn tù tù chút đòi lúc bổ tì nê thập đầy Vladimir Putin, ở rạch bì mong tiết, mà là hỏi bàn chì tùm rôm bổ mốc ca tốt nây bổ tì tiàng bì, ai thuốc x ពីលទ្ធផលនៃជំនួបចរចានោះគឺឈានដល់ជោគជ័យទៅហើយតទៅនេះយើងស្ដាប់សេក្រារីការរបស់កិច្ចការពីទីក្រុងមូស្គូ ជាការប៉ះសម្គាល់បើការពីថ្ងៃច័ន្ទអ្នកនាំពាក្យមានក្រុមឡើងបានថ្លែងថាលោករិចទីលកសុននិងពំត្រូវទទួលជួបដោយលោកប្រធាននាយកប្រដ័យពូទីនទេនោះមិនសល់មិញគាត់ស្រាប់តែបានប្រកាសថាបើរដ្ឋមន្ត្រីទាំងពីរយល់ថាជាការសំហេតុសំផលដើម្បីរៀបការជូនប្រមុខរដ្ឋរុស្ស៊ីអំពីលទ្ធផលនៃកិច្ចចរចាដែលគេបានធ្វើអស់ពីយ៉ាងយូរដល់តែ5ម៉ោងនោះលោកពូទីនមកជានឹងទទួលជួប ក្នុងជំនួបនេះទាំងលោកទីលាក់សុនទាំងលោកពូទីនបានសង្កេតឃើញដូចគ្នាថាទំនាក់ទំនងរុស្ស៊ីអាមេរិកបច្ចុប្បន្នស្ថិតក្នុងកម្រិតទាបបំផុតតាមសម្ដីតំណាងអាមេរិកយើងនឹងធ្វើសពបែបយ៉ាងដើម្បីទប់កុំឲ្យទំនាក់ទំនងនេះស្រុតចំអាក្រក់តទៅទៀតក្នុងជំនួបនោះលោកពូទីនក៏បានថ្លែងថាមូស្គូត្រៀមដាក់ឲ្យដំណើរការឡើងវិញអនុស្សរណៈចុះថ្ងៃ 22 កើតឡើងរវាងយន្តហោះចម្បាំងរុស្ស៊ីនិងអាមេរិកពេលបំពេញប្រតិបត្តិការក្នុងមេសេរីមូស្គូបានផ្អាកទៅវិញធរមាននៃអនុស្សរណៈនេះនៅថ្ងៃទី 8 មេសាគឺមួយថ្ងៃក្រោយពីអាមេរិកបានវាយប្រហារទៅលើមូលដ្ឋានកងអាកាសសេរីបន្ទាប់មកពេលថ្លែងក្នុងសន្និសីទកាសែតបូករុបលទ្ធផលនៃកិច្ចចរចា លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរីឡាវរ៉ូបានឲ្យដឹងថាគូភាគីសម្រាប់បង្កើតឡើងជាក្រុមការងារចម្រុះផ្សំឡើងពីពួកអ្នកការទូតរុស្ស៊ីនិងអាមេរិកសម្រាប់ដោះស្រាយបញ្ហាដែលគួរទុកក្នុងទំនាក់ទំនងប្រទេសទាំងពីរលោកទីលាក់សុនពីចំណាយគាត់ចាត់ទុកកិច្ចចរចាដែលបានប្រព្រឹត្តទៅមុនស្គូថាប្រកបដោយផ្លែផ្កាគាត់ក៏គូបញ្ជាក់ថាទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិក ជាមហាអំណាចបរមាណូពិភពលោកមិនត្រូវថិតក្នុងស្ថានភាពត្រដាបត្រដួសយ៉ាងនេះឡើយតាមប្រសាលោកឡាវរ៉ូវរុស្ស៊ីនិងអាមេរិកក៏បានដាក់ទិសដារឡើងវិញទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មស្ដីអំពីបញ្ហាស៊ីរីលោកទីលាក់សុនបានថ្លែងថារបបលោកអាសាតខិតដល់ទីអវសានហើយលោកឡាវរ៉ូវពីចំណាយគាត់ដោយធ្វើអត្ថាធិប្បាយអំពីវាសនាលោកអាសាតក៏សម្គាល់ថារុស្ស៊ីមិនចាក់អង្អាត់នៅស៊ីរី ទៅលើបុគ្គលណាមួយជាដាក់ឡើយបូកទាំងរូបអាសាផងគឺប្រជាជនស៊ីរីខ្លួនឯងតែត្រូវអាកាត់រឿងនេះតបិតការផ្លាស់ប្តូររបបគ្រប់គ្រងក្នុងប្រទេសណាមួយបែបយ៉ាងនៅអ៊ីរ៉ាក់ឬលីប៊ីដោយកម្លាំងពីក្រៅមិនបានបង្ហាញជាឧទាហរណ៍វិជ្ជមានឯណា
ទាក់ទងទៅនឹងបញ្ហាឧបទ្វីបកូរ៉េវិញនៅព្រឹកថ្ងៃពុធម្សិលមិញនេះប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយទូរស័ព្ទទៅកាន់លោកប្រធានាធិបតីដូណាល់ត្រាំដើម្បីសុំឲ្យអាមេរិកស្ងប់ស្ងាត់និងដោះស្រាយបញ្ហានុយក្លេអែររបស់ប្រទេសកូរ៉េខាងជើងតាមផ្លូវសន្តិភាពរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំដែលប្រកាសដោះស្រាយបញ្ហាកូរ៉េខាងជើងដោយគ្មានចិននៅថ្ងៃសៅរ៍សប្តាហ៍មុនបានបញ្ជូនកងនាវាចម
ថ្ងៃទី12មេសាសប្តាហ៍ក្រោយនេះបើតាមការស្ទង់មតិចុងក្រោយពេទ្យជនមកពីបាក់ស្ដាំជ្រុលនិយមលោកស្រីម៉ារីលឺប៉ែននៅតែនាំមុខជាមួយនឹងពេទ្យជនអ្នកកណ្ដាលនិយមលោកអេណេនលោកម៉ានូអែលម៉ាក្រុងហើយលោកសងលួចមេតងស្រុងនៃ ប៉ាឈ្វេងនិយមជ្រុលដែលកំពុងតែស្ទុះឡើងខ្លាំងមកលំដាប់ទី3ផងដែរប៉ុន្តែការស្ទង់មតិនេះក៏បង្ហាញផងដែរថាមានប្រជាពលរដ្ឋបារាំងជាច្រើននៅមិនទាន់ធ្វើការសម្រេចចិត្តច្បាស់លាស់នៅឡើយបាទដូច្នេះមែនតើការស្ទង់មតិនេះអាចបង្ហាញពីលទ្ធផលច្រឡំបានដែរឬទេយើងនឹងវិលមកឆ្លើយនៅសំណួរនេះនៅក្នុងនីតិព្រឹត្តិការពិភពលោកនៅពេលបន្តិចទៀតនេះដោយមានអន្តរាគមន៍ពីអ៊ីងសុកមិញ នៅប្រទេសឥណ្ឌូនេស៊ីការប្រយុទ្ធប្រឆាំងទល់នឹងអំពើពុករលួយគឺជាមុខរបរមួយប្រកបដោយគ្រោះថ្នាក់បំផុតនៅឥណ្ឌូនេស៊ីអ្នកស៊ើបអង្កេតប្រឆាំងនឹងអំពើពុករលួយមួយរូបត្រូវបានជន់ឈ្លានពានពីរូបដែលជិះម៉ូតូបានវាយប្រហារដោយការជះទឹកអាស៊ីតទៅលើមុខមាត់របស់គាត់នៅក្នុងទីក្រុងចាកាតាអំពើឈ្លានពានបែបនេះនៅតែត្រូវបានប្រព្រឹត្តឡើងជាទូទៅនិងប្រហែលជាមានជាប់ទាក់ទងទៅនឹងសំណុំរឿងពុករលួយរបស់ថ្នាក់ដ
ឥណ្ឌូនេស៊ីគឺជាប្រទេសដែលជាប់ចំណាត់ថ្នាក់លេខ 90នៅក្នុងចំណោមប្រទេសដែល បន្ទាប់ពីការវាយប្រហារដោយជះទឹកអាស៊ីតប្រឆាំងទៅលើអ្នកសិបអង្កេតក្នុងការប្រឆាំងអំពើពុករលួយកាលពីថ្ងៃអង្គារ11មេសានៅទីក្រុងចាកាតាមកប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានប្រតិកម្មបរិហារថាជាអំពើដ៏សាហាវយង់ឃ្នងនិងបានថ្កោលទោសយ៉ាងខ្លាំងក្លាលោកវីដូដូក៏ជាឥសកជនយោបាយមួយរូបដែលមានឆន្ទៈដ៏មុមុតក្នុងការប្រយុទ្ធប្រឆាំងទល់នឹងអំពើពុករលួយ អំពើពុករលួយដែលកំពុងតែរីករាលដាលយ៉ាងខ្លាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីគូរំលឹកថាអ្នកសិបអង្កេតដែលរងការវាយប្រហារដោយទឹកអាស៊ីតនៅទីក្រុងចាកាតាធ្លាប់បានធ្វើការសិបអង្កេតជាអាតនៅលើសំណុំរឿងមួយដែលពាក់ព័ន្ធនឹងការបាត់លុយរត់ចំនួន160លានអឺរ៉ូពីបេឡារ៉ុសដោយឡែកលោក មីកូដាសដែលជាអតីតប្រធានគណៈកម្មការប្រឆាំងអំពើពុករលួយបានថ្លែងពន្យល់ប្រាប់ថាអំពើឈានពានដ៏កាចសាហាវបែបនេះក៏ពុំមែនជាលើកទីមួយទេដែលក្រុមអ្នកសិបអង្កេតរបស់គណៈកម្មការប្រឆាំងអំពើពុករលួយនេះជាចំណុចផ្ទាំងស៊ីបនៃការវាយប្រហារពីព្រោះក្រុមអ្នកសិបអង្កេតតែងតែត្រូវបានទទួលរងការគំរាមកំហែងបំផិតបំភ័យជានិច្ច ឧទាហរណ៍រថយន្តរបស់សមាជិកគណៈកម្មការម្នាក់ត្រូវរងការវាយប្រហារដោយទឹកអាស៊ីតហើយផ្ទះរបស់គាត់ត្រូវគេចោលគប់ពងមាន់ស្អុយដែរចំណែកអ្នកសិបអង្កេតម្នាក់ទៀតត្រូវបានរថយន្តមួយគ្រឿងបើកបុកនៅក្បែរការិយាល័យនៃគណៈកម្មការប្រឆាំងអំពើពុករលួយជាហេតុបណ្តាលឲ្យអ្នកសិបអង្កេតរូបនោះបាក់ជើងទាក់ទងនឹងបញ្ហារបស់អ្នកសិបអង្កេតដែល ទើបនឹងបានទទួលរងនៅការវាយប្រហារនៅក្រុងចាកាតាកាលពីថ្ងៃអង្គារមុនគាត់ធ្លាប់ទទួលរងនៅការពន់ប៉ងបំផិតបំភ័យអស់ជាច្រើនលើកច្រើនសារមកហើយនៅខណៈពេលដែលគាត់ធ្វើការស៊ើបអង្កេតនៅលើសំណុំរឿងពុករលួយផ្សេងៗទៀតដូចជាសំណុំរឿងមូលហេតុទានបាត់សម្រាប់ហ្វាកងឬក៏សំណុំរឿងពុករលួយពាក់ព័ន្ធជាមួយប៉ូលីស មួយវិញទៀតយោងតាមអតីតប្រធានគណៈកម្មការប្រឆាំងអំពើពុករលួយគេពុំមានការសង្ស័យឡើយដែលថាមនុស្សដ៏សំខាន់ៗដូចយ៉ាងអ្នកកិច្ចការចំនួនធំៗអ្នកនយោបាយឬក៏មន្ត្រីជាន់ខ្ពស់នានានោះមានជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងពុករលួយយ៉ាងនោះហើយទើបបានជាកើតមានឡើងនៅការវាយប្រហារយ៉ាងថោកទាបបែបខាងលើនេះ
យើងមកបញ្ចប់ព័ត៌មានអន្តរជាតិដល់នាយកអំពីការប្រើប្រាស់សេវាមនុស្សយន្តតើអ្នកណាខ្លះដែលចង់ភ្លក់មុខម្ហូបអាហារដែលដឹកជញ្ជូនដល់ផ្ទះដោយមនុស្សយន្តទីក្រុងបច្ចេកវិទ្យា San Francisco នឹងខ្លាយទៅជាទីក្រុងទីមួយនៅក្នុងក្នុងលោកដែលបានចាប់សាកល្បងប្រើប្រាស់មនុស្សយន្តឲ្យដឹកមហូបអាហារទៅដល់ផ្ទះរបស់អតិថិជនយីស្តាប់ស្គ្រីតការរបស់ឈីងបុផាក្រុមហ៊ុនអាមេរិកាំងម៉ាបលនៅថ្ងៃពុធម្សិលមិញបានចាប់ផ្ដើមជាលើកដំបូងប្រើមនុស្សយន្តឲ្យដឹកជញ្ជូនមហូបពីភោជនីយដ្ឋានទៅដល់ផ្ទះអតិថិជននៅក្នុងសង្កាត់តូចមួយនៅក្នុងទីក្រុងSan Franciscoដោយប្រើកម្មវិធី Year 24 ដើម្បីបញ្ជាទិញម្ហូបស្រាប់ពីភោជនីយដ្ឋានអតិថិជននឹងទទួលបានសារមួយដែលសួរគេថាតើអ្នកចង់ឲ្យមនុស្សយន្តដឹកជញ្ជូនម្ហូបដល់ផ្ទះក្រុមហ៊ុនម៉ាបលបានប្រើបច្ចេកវិទ្យាដូចគ្នាទៅនឹងរថយន្តស្វ័យប្រវត្តិវាមានបំពាក់ដោយប្រាជ្ញាសិប្បនិម្មិត Intelligent Artificial Camera មានផែនទីសម្រាប់សម្គាល់ផ្លូវសម្គាល់សង្កាត់ហើយនឹងអាចធ្វើដំណើរលើចិញ្ចើមថ្នល់នៅក្នុងល្បឿនរបស់មនុស្សដែរមនុស្សយន្តអាចធ្វើដំណើរតែម្នាក់ឯងនៅក្រោមការត្រួតពិនិត្យចម្ងាយពី ឆាក់ឡាំងសេតប្រធានសេវាដឹកជញ្ជូនមហូបរបស់កម្មវិធី Year 24ដែលបានសហការប្រាំមនុស្សយន្តរបស់ក្រុមហ៊ុនម៉ាបលបាននិយាយថាក្រុមហ៊ុនបន្តស្វែងរកយុទ្ធសាស្ត្រដើម្បីធានាសេវាមួយប្រកបដោយប្រសិទ្ធភាពផងហើយនឹងដែលមានតម្លៃសមរម្យផងសម្រាប់ប្រធានក្រុមហ៊ុនម៉ាបលទិសដៅរបស់ក្រុមហ៊ុនទៅថ្ងៃអនាគតគឺកាត់បន្ថយកម្រៃនៅក្នុងការដឹកជញ្ជូនហើយនឹងធ្វើយ៉ាងណាឲ្យមនុស្សយន្តប្រភេទនេះត្រូវបាន
ដែលបានចូលរួមចំណែកដល់ការដោះស្រាយបញ្ហាដីធ្លីនៅក្នុងប្រទេសកម្ពុជាដោយផ្ទាល់ហើយក្រុមហ៊ុនម៉ាបលនៅមានគម្រោងផងដែរទៅថ្ងៃអនាគតផលិតមនុស្សយន្តផ្សេងទៀតដែលអាចដឹកជញ្ជូនអីវ៉ាន់ហើយនឹងទំនិញតាមហាងដែលគេបញ្ជាទិញតាមអ៊ីនធឺណិត Wichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk nang Kampong Cham 94.5 MHz. លោកនឹងស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់ជើងជាបន្តដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីដំណើរការវិនិយោគលើវិស័យសំណង់អាចនឹងប្រឈមនៅពេលការបោះឆ្នោតនាពេលខាងមុខបន្ទាប់មកគឺជានីតិទេសនាព្រឹត្តិការណ៍កម្ពុជាអមរជនានឹងជួនបទពិភាក្សាស្ដីអំពីព្រឹត្តិការណ៍សង្គ្រាមឬរឿងដាល់ពេញផ្ទៃប្រទេសនៅក្នុងនីតិទេសនាព្រឹត្តិការណ៍
ដែលបានរៀបចំជូនដោយវ៉ាន់សុវណ្ធាហើយនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានិតិបទយកការរៀបចំជូនដោយស្រីសុភ័ក្រដែលនឹងនិយាយអំពីបន្ទាប់ពីការសាកល្បងជីឡានក្រុងទៅលេងស្រុកកំណើតនៅឥតកថ្លៃពលរដ្ឋខ្លះផ្ដើមជក់ចិត្តនឹងឡានក្រុងជាងឡានឈ្នួល ใบแค่ดาวชนามปีป้อนดับประปีนี้กระสุนแดนได้บาดบางแห้งปีระบายกาถาการวินิจโยกเชียร์ตึกประเลือกวิสัยสำนักในขนมประเทศกัมพูชีบานทะเลจ่อเชียงมาเผยปีเพียร้อยคือเมียนจำนวนตรำตายเชียงมวยปอนปีร้อยเลี้ยนดอลลาร์สหรัฐอเมริกาใต้ตอนโนขณะในกาปีไตรมีตีมวยชนามปีป้อนดับประมุ่ยขนมตื้อการวินิจโยกคือเมียนจำนวนเชียงมวยปอนประมุ่ยร้อยเลี้ยนดอลลาร์สหรัฐอเมริกาจะน่ากระด้อยกลมรุ่งในการสร้างซองเว้นเมียนการการลางเนี่ยจำเนียงในอัจฉริยะทรัพย์บานซ้อนในลันท้า ติ๊กมอปีกมรุ่งสร้างสองมิ้นตมพมโต้โต้จิงมนรีแอเนจจำเนียงภายในเศรษฐกิจวิ่งบานวิจัยมาได้ท่าการวิจัยยุบเลือกวิสัยสำนักในครุ่นประเทศกัมพูชีนั่งมิ้นการถอยโจ้รู้แต่อัตติปุริกาบอชนอปเหนือเป้ขมุกในคือจีบปรตีนบอสในสกเรดิการบอวันสุกเรียสมัชชีสนาม
ចំពោះមូលហេតុចម្បងនៃការវិនិយោគជាទឹកប្រាក់លើវិស័យសំណង់នៅកម្ពុជាមានការធ្លាក់ចុះក្នុងត្រីមាសទី1ឆ្នាំ2017លោកចរិតសុកនិមអគ្គនាយកក្រុមហ៊ុនសេនស៊ូរីទ្វេនទីហ្វឺសមេកុងយល់ឃើញដូចថាបានអនុម័តពីជាគម្រោងថ្មីទីទៅបើសិនជាគម្រោងតូចៗដូចជាទឹកប្រាក់មានតែច្រើនបើសិនជាយើងប្រៀបធៀបទៅនឹងទឹកប្រាក់ដែលឆ្នាំមុន แต่มีกระโดงท้องแต่กระท้องโดยใช้วิธีการเคลื่อนจังหวะที่เจริญธรรมดาพอเลยบางแค่เจ้าจึงกระทำนวิปปานเจริญนอกโมลหรือนองกระโดงแต่ว่าอัตราเมาความตาเด่นอะไรที่ฉันนำได้ก่อนมีกระโดงสามสิบกระโดงจึงขนมสามสิบนั่นเหมือนกระโดงมีอันที่ฮอตต่อเลียนจึงสามสิบเป็นอันที่สามสิบเลียนมาแต่กระโดงเป็นขนมชามนี้เดียวมีสามสิบเลยที่อาจารย์ตามเดียวกันได้ ក្នុងមួយកម្រងមានតម្លៃ50%ឬក៏60%ដូច្នេះចំនួនទឹកប្រាក់ច្បាស់ជាទៅជាកម្រងទៅជាចំនួនទៅជាការពីឆ្នាំទៅទោះវាជារឿងធម្មតាចឹងសូមបញ្ជាក់ថាឆ្នាំនេះគឺយើងមានកម្រងតូចៗបាននិងកម្រងធ្វើការងារមិនមានកម្រងធំៗដូចឆ្នាំមុនទេចំណែកលោកគឹមហៀងដែលជាប្រធានសមាគមវិទ្យាតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានបន្ថែមថាមូលហេតុដែលមិនមានកម្រងសាងសង់ធំៗនៅកម្ពុជានៅឆ្នាំនេះក៏ព្រោះថាពពុះកម្រងនេះប
ในเวลาปีปีปอนดับแปรงสำหรับผมมวยเวลาคลังเฟยแต่เปย์จังในเวลาเด็กกับน้อยเวลาคลังเฟยอ่านเลยนั้นยังเปรียบเทียบเจ้าตัวเปรียบเทียบไตรเมตรีมวยก็ดับเปิ้ลนั้นเทียบตัวไตรเมตรีมวยในปีปอนดับปูนดับไฟคือดับเปิ้ลเวียนเฉลี่ยกันได้แต่ไตรเมตรีมวยโดยที่เปรียบเทียบกับแปรงชั้นล่างไตรเมตรีมวยที่ปอนดับผมมวยนั้นเปย์นั้นกับน้อยการล้างคลังเฟยแต่การล้างคลังเฟยต่างประเทศมวยแต่ปีปอนดับต้นสุดปะในการล้างเทียบเชื่อคุณจะห้อยยังใครเจ้าอุตสาห
សម្រាប់លោកបណ្ឌិតពេញដលុចអ្នកវិភាគផ្នែកសេដ្ឋកិច្ចវិញលោកបានទាញការថយចុះនៃការវិនិយោគលើវិស័យសំណង់ធំៗនៅកម្ពុជានេះភ្ជាប់ជាមួយរឿងបោះឆ្នោតនាពេលខាងមុខបញ្ហាទីមួយគឺបញ្ហាក្នុងស្រុកគឺសេដ្ឋកិច្ចនៃសេដ្ឋកិច្ចនយោបាយនៅកម្ពុជាផ្ទាល់តែសារតែនាពេលខាងមុខនេះវាជាកម្ពុជាបាយយើងមិនធ្វើការបោះឆ្នោតក្នុងប្រសាទគុំនឹងកាត់ក៏ដូចជាការបោះឆ្នោតសកលឆ្នាំ2017ខាងមុខ แต่พวกเอาเนี่ยเป็นยุคของครบจีโปรวัตไทยนั่นเนี่ยเป็นยุคปอดเองนั่นพวกมารอมของปีการวิวัฒน์นโยบายของการเมืองในปีนั้นโดยจิตุตะการลางกระลองมั้งพวกเนี่ยบอชนาวนั่นวิทยาเนี่ยเป็นปัญหาอย่างไรจนมาติดเกี่ยวกับปอนจึงเป็นปัญหาของกับปอนคือประเทศชิดแข้งโดยจีการวิวัฒน์ในนโยบายของไทยโดยจีนในมาเลเซียของจีนในการประชามในปีของหมดเลยที่นี่ทั้งที่มีการประชามการพัฒนาราคาปลาหรือไอ้หลักหนึ่งหลายอย่างนะมาจังเวียควายปลาปูตลอดทางนักพิษสัมปัน เนี่ยจุ่มเน้นภายในเศรษฐกิจรุ่นนี้บรรทออสมัติใบจะพอจะมวยในการพูดในภูมิภาคนโยบายต่างๆก็โดยจิตภูมิภาคเศรษฐกิจต่างๆนั่งพิจารณาโลกเลยทีนี้จังวีคือการประชุมรังในการเลือกจ่อในจุดยืนตัวจ่อในจุดการมองจากเชื่อตัวเองประตาปฏิญญ์ในเรื่องพิจารณาจังไปมาในการนอนเช่นในการนอนโจ้ตัวนั้นคือว่ากรรมในเรื่องที่ยืนในเรื่องพวกโลกก็คงจะจบวีเป็นความที่มวยนั้นปัญหาวิบัติบ่มนอก็โดยจิตวิบัติต่างๆบอกไว้ให้กับพิษอาเซียนนั่งคือผู้ประกอบต่อแต่ร้องเอา
งอาจจะตาของน้องห้อยไปทั่วเมียนห้าหรือใครจะรอปฏิโซใต้ดูจิตปฏิการปฏิเสธตรงไปถึงเรื่องทางพอปฏิทอมทอมในหลังลูกจำปุ่นลูกไงจู่ได้จิตที่ประสาเศรษฐกิจในกรมหุ้นปีกรุ๊ปจบบอลเอ็มเซลูกของอ้อจอมทาการบอชนอตคือจิตปัญหาสำคัญในการถอยจอนี้วิจิตรทอมมุ้ยดูวิหารไปดึงจีดาสอบคณีจิตมวยหนึ่งเงินเดียการในการปุกกุ้งปัดมันการปุกกุ้งนั่งเวียดโดนเลื้อนคอยบุกซ้อมจิตมวยหนึ่งไว้ยิงกับบอชนอตสนามปีปอนดำไปแล้วฉันกระตานโยบายนั่นคือจิตกระตาปูตรอมทอมแบบเข้ามาพิศาจิตมวยหนึ่งกรมเนี่ยวิญญาณคอยก็ดึงจีฉากเรมาจนวนพี่ช้างก็มีตุสนะมันข้อคณีคือถ้าเราพฤติกรรมเชื่อยึงกลับมายึงบอสนอฟเหมือนน้องคือมีการชั้นลงมือมาหนักไปดูบอสนอฟกับน้องอย่างนั้นจริงๆคือมุ่งไปบอสนอฟกับชั้นบอสนอฟนักเยี่ยมสำคัญไปบอสนอฟชั้นบอสนอฟนักเยี่ยมนั้นใครมาต่อไปบอสนอฟนั่นคือไปชั้นใหญ่ทั้งเนี่ยวิลิยุกกับดิจิสักครั้งคือมีการปรุงพร้อมให้ยาใหญ่เฉพาะการสมัยจัดนักการวิลิยุกบอกรู้นะไทยอันนั้นก็ช่วยผู้กวาดมีการโคจะ
ក៏ជឿថាក្នុងរយៈពេល5ឆ្នាំយើងខាតពេល3ឆ្នាំចង់និយាយថាតកតងជាមួយនឹងការសម្រេចនឹងគឺរង់តែពិចារណាពីឯងមានពេលតែ2ឆ្នាំគត់ដែលគាត់នឹងអាចរកស៊ីពេញដៃពេញជីវិតបាទសម្រាប់លោកគឹមហៀង មួយផ្នែកគឺវាអញ្ចឹងមួយផ្នែកគឺវាអាចតើទៅនឹងប្រទេសអរ៉ាល់របស់អ្នកក្នុងច្រកពីកម្ពុជាមួយចំនួនក៏ជាបារម្ភអានឹងមកផ្លែទួយបំផុតប៉ុន្តែជារឿងធំដែលខ្ញុំមើលឃើញគឺដោយសារតែការរីកចម្រើនប្រមាណឆ្នាំចុងក្រោយនេះរីកចម្រើនខ្លាំងពេកតែប៉ុន្តែឲ្យពីផលអំបិលក៏ប្របីនឹងវាអាចដូចពីផលអំបិលរបស់គឺប្រហែលមែនតើមកខ្លាំងពេកខ្លាំងពេកឡើងដល់កម្រិតមួយដែលថាក៏ចង់ឡើងលើនឹងទៀតវាប្រហែលចំណែកល
đồng một chút muốn bán là không công bằng to bị sản xuất để sản mới chứ và dân chỉ sản mới mà dân chỉ cũng đồng đào ra nhưng được không sản xuất hết thì ai thì mình là hai tỷ để làm gì đi ăn được thì họ tha quản nhẹ đi hơn nó còn ai bị lóc bay được buôn cũng được chứ mà quan cũng không được cho tay cơ can như cũng không bị pin cũng không bị bay được quan ăn chứ cũng không bị bột bay được quan bán cho công ty làm việc mấy cái quan này cũng không lâu thì đã quan một quan để làm ຕົມຕະເລການີ້ວິນິຍົກຂອງຄວາດເຈນາກະໄດ້ລູກຈຶກສົງນິມມັນອາດວິຕໍາໄລບານເຕຖ້າຕາໃນເພຄະມົດຕິດການວິນິຍົກເລືອກວິໄສສໍານັງໃນກຳປູເຈຍໃນຕຶງຫຼືກໍມີການຖ້າຈົນຫນູປານຕາຍລູກຢູ່ສອບຖ້າໂດຍສາແຕ່ຈິດບໍ່ຊ្នອດໂດຍນັ້ນກົມລົງສໍານັງທົມທົມມັນເຊີຍຈະມີເຕໃນປີນີ້ ជារួមខ្ញុំគិតថាត្រីមួយជាមួយយើងបានដែរការស្មានក្នុងការចុះជីគឺវាអាស្រ័យទៅលើការគៀងគោទុនរបស់រដ្ឋាភិបាលរបស់អ្នកដែលគាត់មានដៃគូសហការជាមួយគ្នាដើម្បីបោះទុនវិនិយោគទៅលើវិស័យសំណង់អញ្ចឹងសម្រាប់ឆ្នាំបន្តទៅទៀតឬក៏ជួយមានបន្តពីរដូវការចូលឆ្នាំនេះអីទៀតយើងមិនទាន់អាចសន្និដ្ឋានបានថាវានៅធ្លាក់ឬក៏ត្រឹមឯពួកវាជាការសុំចុះជីការផ្លូវការណាមួយពីពួកឯង ที่ใช้นะคำสั่งที่เซ็นไปยืนนี่คืออ่านเรียนไอพีฉบับหลอดหลายๆจริงๆบ้านเป็นทางวิทยาลัยก่อนจอนะหรือจอดตะวันเรียนตัวเลยทางไปจบจริงๆยังเลยกูบอกว่ามาดันเดินไปสำนักนี้มันก็ทางมันมีการจัดต่อชั้นจริงๆอ่านเรียนมันไปเรียนไปที่ให้กูไปเรียนกูรู้ท่องกับจัดตามต่างๆนะคือปัจจุบันนี้ลูกเต้ยเดือดลุยเนี่ยอ่านมันแค่จอดต่อที่ตามอย่างแฟนนั้นไปฟ้าไปเช็คกระบอกที่ทำที่แบบยืนที่อัพเรื่องบ่อนยืนอ่านนี่ ได้ท่าอุตสาหกรรมมวยที่เราต้องเสียไปเป็นพันกว่าเพราะฉะนั้นที่วิชาการกิจกรรมเพิ่งยิงมือท่าสมนึกกับกิจกรรมเพราะยิ่งที่เชิญนอนโชว์ไปดีจุดแข็งไปดีไทยไปดีเวียดนามส่งไปกับยิงจัดสเตอรอยด์ปวดรถโครงการกิจกรรมนั้นบางกิจกรรมสมัยโอกรุ่นไทยบ้านของนั่นจะให้พอมวยได้ยังปีที่ประมงในเศรษฐกิจเปรียบตอนจะมวยยังวิชาการกิจกรรมต่างๆในเว้นยิง ที่ต้องใช้วิธีกับโรงทำทำอีกชั้นเป็นคล้ายๆกับโรงอ่างที่กับโรงในการเรียนรู้นะครับที่ตุ้งเดียวคือกรมมวยจุดนู้นตุ้งเดียวบุญยงที่ที่แคมโคที่ที่กับโรงวิธีโยกเกี่ยวกับการศึกษาแต่ที่ต้องกระพุ้นอัพยากรีไออัตยาตาที่ตุ้งเต้ยอาจจะรันเรื่องในการเรียนรู้ที่สกอร์ซึ่งที่เรียนรู้ของสมัยออกในที่ทำในกับโรงมันเป็นเช็คที่เวลุยที่สอบจับตัวเองเต้ย ลูกบันทึกเศรษฐกิจรุ่นนี้บันทึกไทม์ทาที่ต่อไปคือสำหรับอธิการบัญชียิ่งถอยใจกลุ่มเรื่องมันฟรีตะปบอลตะกรงรอดตะปบอลตะกรงรอดทำบัญชีประจำร้อนทำบัญชีทำข้อคือการเงียบแต่หาเราทำอธิบายมวยหรืออำนาจมวยแต่หาตัวที่แต่หาปันประมาณมันเช่นจริงๆที่ต่อยากเป็นแนวนักกับนักจังไปใช้นำนักพี่อำนาจเราทำแบบอำนาจตัวการจริงๆการในการช่วยต่อยากเป็นแนวนักจังไปนะคือถอยใช้ข้อประมาณเมื่อในเศรษฐกิจตะปบอลรอดนั่นคือเรื่องมอมนะ កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប្រយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកែមប្រូប្រយោទិកជាផលិតផល PPM និង Confirel ហៅចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវេយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទូកកសាខាចាក់អងរ៉េទេសនាព្រឹត្តិការណ៍កម្ពុជា
នៅឆ្នាំ2018នេះព្រឹត្តិការណ៍សង្គ្រាមតែប្រសូតនៅខេត្តស িম រៀបចាប់តាំងពីឆ្នាំ2013កំពុងតែត្រូវបានរៀបចំធ្វើនៅតាមបណ្ដាខេត្តផ្សេងៗមិនមែនមានតែនៅក្នុងខេត្តស িম រៀបដោយមុនទៀតនោះឡើយអ្នកជំនាញបានមើលឃើញថាការរីកដាលនៃព្រឹត្តិការណ៍នេះទៅកាន់បណ្ដាខេត្តនានាទូទាំងប្រទេសកំពុងក្លាយជាឱកាសដ៏ប្រសើរមួយសម្រាប់វិស័យទេសចរណ៍នៅក្នុងប្រទេសកម្ពុជាតន្ត្រីសំស្ដាប់បទពិភាក្សានេះរៀបចំជូនដោយអ
ដែលបានរៀបចំឡើងក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិ ប្រពន្ធរយៈពេល3ថ្ងៃអង្គការសង្គ្រាមបានផ្តល់ឱកាសឲ្យយុវជនខ្មែរជំនាន់ក្រោយស្វែងយល់ពីសិល្បៈវប្បធម៌និងប្រពៃណីខ្មែរដ៏ចំណាស់និងសម្បូរបែបដើម្បីឲ្យពួកគេបានចូលរួមការពារនិងអភិរក្សកេរដំណែលនេះទៅថ្ងៃអនាគតព្រឹត្តិការណ៍អង្គការសង្គ្រាមមិនត្រឹមតែបានបង្កើតបរិយាកាសសប្បាយរីករាយក្នុងចំណោមភ្ញៀវជាតិនិងអន្តរជាតិទេព្រឹត្តិការណ៍នេះថែមទាំងបានបំបែកឯកកម្មពិភពលោកលើនំអន្សមយៈធំជាងគេ ការបំបែកឯកកម្មរ៉ូម៉ាឌីសូនដែលមានមនុស្សចូលរួមច្រើនជាងគេការធ្វើមួកស្លឹកថ្នោតយ៉ាក់បំពង់ទឹកថ្នោតយ៉ាក់ការទាញប្រត់យ៉ាក់ការប្រកួតអុកចត្រង្គយ៉ាក់និងការដាក់តាំងបង្ហាញនៅចាប់ពីដងវែងយ៉ាក់ជាដើមកម្មវិធីផ្លែផ្លែអត់ទាំងនេះបានតាក់ទាញអភិយទេសចរជាតិនិងអន្តរជាតិធ្វើដំណើរទៅកាន់ទឹកដីអង្គរយ៉ាងភ្លុកទឹកភ្លុកដីជារៀងរាល់ឆ្នាំ ចំនួនភ្ញៀវទេសចរចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តបានកើនឡើងពីប្រមាណ17,000នាក់នៅឆ្នាំ2013រហូតដល់ទៅប្រមាណ1,300,000នាក់ក្នុងឆ្នាំ2016ដែលនាំចំនួនរហូតដល់ទៅ80លានដុល្លារអាមេរិកទៅដល់ចរន្តសេដ្ឋកិច្ចខេត្តសៀមរាបក្នុងឆ្នាំ2016នេះនៅឆ្នាំ2017នេះ ព្រឹត្តិការណ៍សង្ក្រាន្តបានរីករាលដាលពេញផ្ទៃប្រទេសកម្ពុជារាប់ចាប់តាំងពីសង្ក្រាន្តនៅខេត្តសៀមរាបជាព្រឹត្តិការណ៍ធំជាងគេសង្ក្រាន្តវត្តភ្នំនៅភ្នំពេញសង្ក្រាន្តវិហារសួរនៅខេត្តកណ្ដាលសង្ក្រាន្តស្វាយរៀងសង្ក្រាន្តព្រៃវែងសង្ក្រាន្តបន្ទាយមានជ័យសង្ក្រាន្តកំពង់ស្ពឺសង្ក្រាន្តអូររាំងអូវនៅខេត្តត្បូងឃ្មុំនិងនៅតាមបណ្ដាខេត្តនានាផ្សេងទៀត អ្នកជំនាញផ្នែកទេសចរមើលឃើញថាការរីករាលដាលនៃព្រឹត្តិការណ៍នេះទៅកាន់ខេត្តនានាទូទាំងប្រទេសកំពុងតែក្លាយជាឱកាសដ៏ប្រសើរមួយសម្រាប់វិស័យទេសចរកម្ពុជាជាឱកាសព្រោះដូចបានលើកឡើងហើយថាព្រឹត្តិការណ៍សង្ក្រាន្តបានទាក់ទាញភ្ញៀវទេសចរឲ្យទៅកំសាន្តនៅតាមបណ្ដាខេត្តបានច្រើនជាងមុននិងយូរជាងមុនដែលនេះស្មើនឹងចំនួនច្រើនជាងមុនដែរ ប៉ុន្តែទន្ទឹមនឹងឱកាសនេះអ្នកជំនាញដដាលសង្ឃឹមថាក្រុមការងាររៀបចំព្រឹត្តិការណ៍សង្ក្រាន្តទាំងសហភាពសហព័ន្ធយុវជនកម្ពុជាក្តីទាំងអាជ្ញាធរមូលដ្ឋានក្តីនិងខិតខំប្រឹងប្រែងកែលម្អនៅចំណុចខ្វះខាតរបស់ខ្លួនបន្ថែមទៀតធ្វើយ៉ាងណាឲ្យព្រឹត្តិការណ៍នេះរឹងរឹតតែល្អពីមួយឆ្នាំទៅមួយឆ្នាំក្នុងនោះបញ្ហាបរិស្ថានអនាម័យគួរតែត្រូវបានយកចិត្តទុកដាក់ខ្ពស់ ខណៈមួយឆ្នាំមួយឆ្នាំព្រឹត្តិការណ៍សង្ក្រាន្តដ៏សប្បាយរីករាយត្រូវប្រារព្ធធ្វើឡើងក្រោមបរិស្ថានដ៏អ៊ូអាប់សម្រាមចោលពីវាលពីកាលធំជាងបញ្ហាបរិស្ថាននេះគឺការឡើងថ្លៃនៃសេវាកម្មនិងផលិតផលគ្រប់ប្រភេទនៅក្នុងអំឡុងព្រឹត្តិការណ៍សង្ក្រាន្តជារៀងរាល់ឆ្នាំនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីតម្លៃសេវាកម្មធ្វើដំណើរស្នាក់នៅនិងម្ហូបអាហារបានហក់ឡើងខ្ពស់ហួសពីតម្លៃធម្មតាជាការពិតបាននិ
ប្រទេសកម្ពុជាបានបង្កើតកម្មវិធីបញ្ចុះតម្លៃនៅពេលដំណើរនោះហក់ឡើងខ្ពស់ហួសពីដំណើរធម្មតាខ្លាំងពេកវានឹងធ្វើឲ្យទាំងអស់គ្នាខាតបង់អ្នកទិញខាតព្រោះថាបង់ថ្លៃទំនិញហួសខ្ពស់ពីការពិតចំណែកអ្នកលក់ខាតព្រោះបាត់បង់អតិថិជន ព្រឹត្តិការណ៍សង្គ្រាមត្រូវបានរៀបចំធ្វើឡើងដើម្បីបង្កភាពសប្បាយរីករាយនិងជាឱកាសទាក់ទាញទេសចរការខាត់បងនៅក្នុងឱកាសនេះបើទោះបីជាសម្រាប់នៅណាក៏ដោយមិនគួរកើតឡើងទេដូច្នេះក្រុមការងាររៀបចំព្រឹត្តិការណ៍សង្គ្រាមពិសេសអាជ្ញាធរចាំបាច់ត្រូវធ្វើយ៉ាងណាកាត់បន្ថយភាពអសកម្មនេះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបញ្ហាអនាម័យក៏ដោយការឆ្លៀតឱកាសដំឡើងថ្លៃក៏ដោយគឺជាទម្លាប់ដោះស្រាយដែលកើតមាននៅក
ការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1នឹងឈានចូលមកដល់នៅថ្ងៃទី23ខែមេសាខាងមុខបើតាមការស្ទង់មតិចុងក្រោយពេកជនមកពីបក្សស្ដាំជ្រុលនិយមលោកស្រីម៉ារីលឺប៉ែននៅតែនាំមុខជាមួយនឹងពេកជនអ្នកកណ្ដាលនិយមលោកម៉ានូអែលម៉ាក្រុង Hai luộc sọn lúc mê lòng sống, nấy cái nạp bạc chuế này dùm chúl có cầm phương tài tu lãng lãng, một chỗ nơi lòng đạp thịt bấy, chứ nè bế kê chôn mô bì cái nạp bạc xa thịt nạ rốt, rồi bỏ luộc phong xóa suy dòng. Bạn đại ca tu mật tị có bằng hai phòng đại thá, miễn bố rõ chế chán nơi mình tôn thuê ca xâm ra chết nở lời. Bà đưa chân này phén, tại ca tu mật tị ai phát đó nơi lát tập hoa trở lòng bàn đá được tía, tổng tính xong đạp bọt ấm ra của mở bọt, yên sụp mình. ប្រពៃណីដ៏យូរលង់បក្សស្ដាំនិយមឬឆ្វេងនិយមតែងតែប្រជែងគ្នាដណ្ដើមយកជ័យជំនះខ្លាយជាប្រធានាធិបតីដឹកនាំប្រទេសទំនងជាត្រូវបិទបញ្ចប់នៅឆ្នាំ2017នេះហើយតាំងពីខែមករាល់ការស្ទង់មតិតែងតែបង្ហាញថាបេក្ខជនប្រធានាធិបតីមកពីបក្សស្ដាំជ្រុលនិយមលោកស្រីម៉ារីនលឺប៉ែននាំមុខគេមានសំណាងច្រើននឹងបានឡើងទៅតទល់ជាមួយនឹងបេក្ខជនមកពីបក្សអង់ម៉ាក់ដែលមានបេក្ខជនឈ្មោះអេម៉ានីអែលម៉ាក្រុង ថ្មីស្រឡាងដែលទើបតែមានអាយុមិនដល់មួយឆ្នាំផងនៅក្នុងការស្ទង់មតិម្សិលមិញទៀតបេក្ខជនពីររូបខាងលើនៅតែនាំមុខដដែលតែមានចរន្តប្រែប្រួលខ្លាំងមួយទៀតមកពីខាងបកឆ្វេងនិយមជ្រុលឬក៏បកកុម្មុយនីដែលមានបេក្ខជនឈ្មោះសហលោកយ៉ាងលីមេឡង់សុងជាមួយនឹងការស្ទុះឡើងប្រជាប្រិយភាពគួរឲ្យកត់សម្គាល់បំផុត ពលរដ្ឋបារាំងប្រមាណជា15%មានចេតនាចង់បោះឆ្នោតជូនលោកមេឡង់សុងនៅជុំទី1ពលគឺច្រើនជាងបេក្ខជនគណៈបក្សសាធារណរដ្ឋបក្សស្ដាំនិយមដល់ល្បីល្បាញទៅទៀតក៏ប៉ុន្តែការស្ទង់មតិមួយទៀតនៅថ្ងៃពុធនេះបានលើកទឹកចិត្តដល់លោកហ្វ្រង់ស័រហ្វីយ៉ូម៉ាន់តេវិញឲ្យងើបឡើងមកលំដាប់ទី3 លទ្ធផលឡើងឬចុះមិនមែនជាបញ្ហាទេសំខាន់សួរថាតើការស្ទង់មតិរបស់វិទ្យាស្ថានជាតិធ្លាប់ដែរច្រឡំហើយឬនៅ ការបោះឆ្នោតប្រធានាធិបតីកាន់តែខិតជិតមកដល់នៅថ្ងៃទី23មេសានៅថ្ងៃទី7ឧសភានេះភាពមិនទុកចិត្តលើការស្ទង់មតិក៏ផុសឡើងកាន់តែខ្លាំងពីព្រោះគេទើបតែមានមេរៀនថ្មីៗការជាប់ឆ្នោតប្រធានាធិបតីអាមេរិករបស់លោកដូណាល់ត្រាំការឈ្នះប្រជាមតិអង់គ្លេសដែលចេញពីអឺរ៉ុបការជាប់ឆ្នោតខ្លាយជាបេក្ខជនប្រធានាធិបតីរបស់បក្សសាធារណរដ្ឋនៃលោកធីយ៉ុងបានបង្កការភ័យអាខ្លាំងណាស់ ពេញមួយឆ្នាំ2016កន្លងទៅវិទ្យាស្ថានជាតិធ្វើការស្ទង់មតិស្មានខុសទាំងអស់ការមិនទុកចិត្តមិនមែនមានតែនៅក្នុងរង្វង់ប្រជាពលរដ្ឋទេសូម្បីតែក្នុងស្ថាប័នព័ត៌មានខ្លះក៏ចាប់ផ្ដើមចោទសួរអំពីប្រសិទ្ធភាពនៃការស្ទង់មតិមុនការបោះឆ្នោតជុំទី1នេះដែរជាឧទាហរណ៍ជាក់ស្ដែងកាសែតដ៏មានប្រជាប្រិយភាពបំផុតរបស់បារាំងគឺលឺប៉ារីសៀងបានសម្រេចចិត្តអាកាធ្វើស្ទង់មតិមួយរយៈសិន ក៏ប៉ុន្តែប្រសិនបើគេក្រឡេកមើលឡើងវិញជាលក្ខណៈទូទៅអំពីប្រវត្តិនៃការស្ទង់មតិនៅមុនគ្រប់ការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1ទាំងអស់តាំងតែពីឆ្នាំ1965មកការស្ទង់មតិតែងតែស្មានក្នុងផ្លូវត្រូវជានិច្ចវិទ្យាស្ថានជាតិនៃការស្ទង់មតិសុទ្ធតែបានប្រមាណឃើញជាមុនថាបេក្ខជនប្រធានាធិបតីរូបណាកំពុងតែធ្លាក់ចុះបេក្ខជនរូបណាកំពុងតែឡើងសម្លេងឈានទៅរកជ័យជំនះ ជាសរុបនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងចំនួន9លើកចុងក្រោយមានតែពីរប៉ុណ្ណោះដែលវិទ្យាស្ថានស្ទង់មតិវិភាគច្រឡំបន្តិចទី1នៅឆ្នាំ1996កាលសុប្រាំការស្ទង់មតិបានបង្ហាញថាបេក្ខជនប្រធានាធិបតីបក្សស្ដាំនិយមរាជរៈនាំមុខបេក្ខជនប្រធានាធិបតីមកពីបក្សសង្គមនិយមតែនៅពេលចេញលទ្ធផលឆ្នោតប្រកាសចេញនៅជុំទី1គឺបេក្ខជនឆ្វេងនិយមសោះដែលជាអ្នកទទួលសម្លេងច្រើនជាង នៅលើកទី2គឺនៅឆ្នាំ2007បាតាមការស្ទង់មតិបក្សស្ដាំនិយមនិងឆ្វេងនិយមប្រដេញសម្លេងគ្នាយ៉ាងប្រកាសជាស្ថានមិនបានមើលឃើញសន្ទុះរបស់បក្សស្ដាំជ្រុលនិយមដែលកាលនោះមានលោករងម៉ារីលឺប៉ែនជាបេក្ខជនទេនៅក្នុងការស្ទង់មតិពី3ថ្ងៃមុនការបោះឆ្នោតនាសម័យនោះមានប្រជាពលរដ្ឋតែប្រមាណ13%ប៉ុណ្ណោះចង់បោះឆ្នោតឲ្យបរណសេជាស្ដាំនិយមជ្រុលពលគឺស្ថិតនៅដាច់ឆ្ងាយស្រឡះពីបក្សស្ដាំនិងឆ្វេងនិយមណា
ដែលរបបសាធារណរដ្ឋបារាំងមិនធ្លាប់ជួបប្រទេសឡើយហើយគឺចាប់ពីពេលនោះមកដែលការមិនទុកចិត្តលើលទ្ធផលនៃការស្ទុះមតិត្រូវបានបណ្ដោះនិងលូតលាស់ឡើងជារៀងរាល់ថ្ងៃរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ
ដោយសារនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរកាសែតមួយចំនួនបានចុះផ្សាយនោះបានសំពិធីដែលមានភារៈក្នុងការរៀបចំនីតិទេសនាសារព័ត៌មាននៅព្រឹកនេះនិងងាកមកស្រង់ការចុះផ្សាយពីគេហទំព័រមួយចំនួននៅក្នុងប្រទេសកម្ពុជាតើគេហទំព័រទាំងនោះបានចុះផ្សាយទៅលើប្រធានរឿងអ្វីខ្លះយើងស្ដាប់បន្តទៀត កាសែតខេមបូឌីដេលីនៅថ្ងៃនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងតាក់ទងទៅនឹងបន់ចូលឆ្នាំថ្មីប្រពៃណីខ្មែរដោយបានដាក់ចំណងជើងថាដោយសារតែទីប្រាជ្ញាថ្មីសោយថៃចេកធ្វើឲ្យតម្លៃចេកឡើងថ្លៃខ្ពស់ខ្លាំងនៅក្នុងឆ្នាំថ្មីនេះដោយមិនមានរូបភាពលម្អកាសែតបានសរសេរថាបន់ចូលឆ្នាំខ្មែរអាចនាំឲ្យមានប្រាក់ចំណេញយ៉ាងច្រើនសម្រាប់អ្នកលក់ចេកដែលទីប្រាជ្ញានេះជ្រើសរើសជាភ័ស្តុតាហាប៉ុ
ដែលបានដាក់ចំណងជើងថាទេវតាឆ្នាំថ្មីនេះដែរតែបានដាក់ចំណងជើងថាទេវតាឆ្នាំថ្មីឆ្នាំរកាមកដល់ម៉ោង3:13នាទីរំលងអធ្រាត្រថ្ងៃទី13ឈានចូលដល់4ខែមេសា រដ្ឋមន្ត្រីកម្ពុជាបានអរិកាថានៅពេលនេះប្រជាប្រកកម្ពុជានៅទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសបាននឹងកំពុងតែត្រៀមខ្លួនទទួលទេវតាឆ្នាំថ្មីឆ្នាំរកានិងធ្វើសាពុទ្ធសករាជ2៥៦បាទតាមរដ្ឋមន្ត្រីកម្ពុជាទេវតាឆ្នាំនេះព្រះនាមកេមេរាទេវីជាបត្រីទី6នៃកបិលមហាព្រហ្មនឹងយាងចូលមកដល់នៅម៉ោង3:12យប់ថ្ងៃទី13ឈានចូលដល់4ខែមេសាឆ្នាំ2017 ងាកមកមើលសារព័ត៌មានអនឡាញថ្មីថ្មីវិញម្ដងវេបសាយព័ត៌មានមួយនេះបានឲ្យតម្លៃទៅលើរឿងអ្នកនយោបាយផ្ញើសារជូនពរប្រជាប្រកខ្មែរក្នុងពិធីបុណ្យចូលឆ្នាំថ្មីថ្មីថ្មីបានសរសេរថាមានទឹកនាំនៃបកកណ្ដាលនិងបកប្រឆាំងបានផ្ញើសារជូនពរទៅដល់ប្រជាប្រកខ្មែរក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាខាងមុខនេះ ថ្មីថ្មីបានចុះផ្សាយពីការជូនពរដាច់ដោយឡែកពីគ្នាពីសំណាក់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងការជូនពររបស់លោកសមរង្ស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិ រឿងជូនពរបែបនេះកាសែតខេមបូឌៀដេលីមិនបានចាប់អារម្មណ៍ស្រឡើយតែបានឲ្យតម្លៃខ្ពស់លើរឿងលោកកឹមសុខាលើកឡើងថាពលរដ្ឋខ្មែរភាគច្រើនចង់ឲ្យមានការផ្លាស់ប្តូរជីវិតជំនាញសម្រាប់ទំព័រមុខរបស់ខ្លួនកាសែតនេះបានរៀបរាប់ថាការពីរម្សិលមិញលោកកឹមសុខាមានទឹកនោមគណៈបកប្រឆាំងនៅតែលើកឡើងថាពលរដ្ឋខ្មែរភាគច្រើនចង់បានការផ្លាស់ប្តូរនយោបាយជាការអះអាងដែលអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកថាជាការកុហក Cambodia Daily បានបន្ថែមទៀតថានៅក្នុងវីដេអូរយៈពេល3នាទីនៅលើទំព័រ Facebook របស់ខ្លួនមុនពេលប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរលោកកឹមសុខាបានលើកឡើងថាលោកជឿថាប្រជាប្រកខ្មែរចង់ឲ្យមានការផ្លាស់ប្តូរជាវិជ្ជមាន ក្រៅពីរឿងនេះកាសែតខេមបូឌៀដេលីក៏បានចាប់អារម្មណ៍រឿងរដ្ឋមន្ត្រីចំណាយ37,700ពាន់ដុល្លារអាមេរិកលើគម្រោងចាក់ដីសង់បន្ទាយអង្គរៈកាសែតបានរាយការណ៍ថាឯកសារមួយដែលបៃតងលេខការពីម្សិលមិញបានលាតត្រដាងថាលោកលឹមគៀនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមបានចំណាយថវិការហូតដល់ទៅជាង30,000ដុល្លារអាមេរិកលើគម្រោងចាក់ដីបំពេញនៅបន្ទាយអង្គរៈរបស់លោកនាយកទេសហ៊ុនសែនស្ថិតក្នុងខេត្តកណ្ដាល កាសែតបានបន្តទៀតថាសេចក្តីរាយការណ៍មួយចុះថ្ងៃទី9ខែមេសាឆ្នាំ2014និងបង្ហោះការពីរម្សិលមិញលើទំព័រ Facebook មួយមានឈ្មោះថាធ្លីបង្ហាញពីសកម្មភាពលោកលឹមគៀនហោធ្វើបច្ចុប្បន្នភាពប្រាប់លោកហ៊ុនសែននិងលោកស្រីប៊ុនរ៉ានីហ៊ុនសែនអំពីការងារចាក់ដីដែលលោកបានបំពេញក្នុងឆ្នាំនោះនៅបន្ទាយអង្គរៈទូរសាងក្រុងតាខ្មៅដែលមានទីហ៊ានអរពណ៍អ្នកដែលស្មោះត្រង់និងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរស់នៅទីនោះ រឿងទាំងនេះគ្មានទេនៅលើទំព័រមុខរបស់កាសែតរដ្ឋមីកម្ពុជានៅថ្ងៃនេះប៉ុន្តែកាសែតមួយនេះបានងាកទៅចាប់អារម្មណ៍រឿងចំនួនដីធ្លីជាងដល់ឆ្នាំមន្ត្រីនគរបាលម្នាក់បានដឹងអង្គញាលឹមហុងឈៀងទៅសម្ដេចនាយរដ្ឋមន្ត្រីរុកជិរធរដែលរដ្ឋមីកម្ពុជាបានរាយការណ៍ថាមន្ត្រីនគរបាលម្នាក់នៅខេត្តត្បូងឃ្មុំដែលមានចំនួនដីធ្លីជាមួយលោកអញ្ញាលឹមហុងឈៀងបានដាក់ញត្តិសុំអន្តរាគមន៍ពីលោកនាយកទេសហ៊ុនស
ដែលបានចាប់អារម្មណ៍រឿងនេះទេតែបានចាប់អារម្មណ៍រឿងរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចុះជួបថ្នាក់ដឹកនាំនៃអាជ្ញាធរជាតិអប្សរាជាលើកដំបូងក្នុងឋានៈជាប្រធានអាជ្ញាធរជាតិអប្សរា
ដោយបំពេញបានសរសេរថានាព្រឹកថ្ងៃទី12ខែមេសាឆ្នាំ2017លោកស្រីភឿងសាខណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចុះជួបសំណេះសំណាលថ្នាក់ដឹកនាំនៃអាជ្ញាធរជាតិអប្សរានៅទីស្នាក់ការនៃអាជ្ញាធរជាតិអប្សរាផ្ទាល់នេះគឺជាជំនួបដំបូងបង្អស់របស់លោកស្រីក្នុងឋានៈជាប្រធានអាជ្ញាធរជាតិអប្សរាបន្ទាប់ពីអាជ្ញាធរជាតិអប្សរាត្រូវបានរៀបរៀងរដ្ឋាភិបាលផ្ទេរការគ្រប់គ្រងពីទីស្តីការគណៈរដ្
ដែលជាប្រភេទអត្ថបទវិចារណកថារបស់អ្នកសរសេរឈ្មោះថាចៅចាក់ស្មុក Fresh News បានចុះផ្សាយថាឯកសារវិភាគស្តីពីស្ថានការណ៍ពិតរបស់ក្រសួងការបរទេសកម្បូជាមានចំណងជើងថាប្រតិការពិតដែលបានចេញផ្សាយកាលពីថ្ងៃទី 11 ខែមេសា ឆ្នាំ 2017 ប្រៀបបាននឹងការយកញញួរទម្ងន់ដល់ធ្ងន់សម្ពងទៅលើគណៈបកសង្គ្រោះជាតិសង្គមស៊ីវិលជាតិទាំងអន្តរជាតិក៏ដូចជាការបង្រៀនអ្នកនយោបាយទាំងនោះឲ្យចេះធ្វើនយោបាយនិងមានសិលធម៌វិជ្ជាជីវៈទាំងក្នុងការធ្វើនយោបាយនិងការដឹកនាំមន្ត្រីនីតិកោហកបោកប្រាស់និងធ្វើប្រជាពិធដ្ឋអរិយដើម្បីបំពេញហិច្ឆតាអំណាចរបស់ខ្លួនដោយមិនបានគិតពីផលវិបាកដល់សន្តិភាព ការអភិវឌ្ឍការបង្រួបបង្រួមជាតិនិងស្ថិរភាពដែលកម្ពុជាកំពុងតែមានសពថ្ងៃនោះទេព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ឡានក្រុងមួយរយគ្រឿងជូនអ្នកទៅជួបជុំដោយឥតគិតថ្លៃនេះគឺជាកម្មវិធីសប្បុរសធម៌របស់ក្រុមហ៊ុនកែនស្បឺងដែលគ្រោងនឹងផ្ដល់ជូនពលរដ្ឋខ្មែរទូទៅ5000នាក់ដើម្បីធ្វើដំណើរទៅកាន់ស្រុកកំណើតដើម្បីជួបជុំគ្រួសារនៅក្នុងឱកាសអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរនេះក្នុងចំណោមអ្នកដំណើររាប់ពាន់នាក់អ្នកដំណើរខ្លះទើបតែបានស្គាល់រសជាតិរថយន្តក្រុងលើដំបូងតែក៏ចាប់ផ្ដើមជក់ចិត្តហើយប៉ង
នៅមុខសាលមហោស្រពកោះពេជ្រងារប្រព្រលឹមថ្ងៃពុធទី12មេសារថយន្តក្រុងជាច្រើនគ្រឿងអានចតទម្រាបគ្នាយ៉ាងមានរបៀបព្រះអាទិត្យចាប់ផ្ដើមចាក់ពន្លឺនិងបញ្ចេញកម្ដៅកាន់តែខ្លាំងល្មមអាចមើលឃើញយ៉ាងច្បាស់ពីឈ្មោះខេត្តមួយចំនួនដែលបិទនៅលើរថយន្តក្រុងទាំងនោះឈ្មោះខេត្តដែលបានសរសេរមានសរុបចំនួន15គឺជាខេត្តគោលដៅដែលរថយន្តក្រុងនីមួយៗត្រូវដឹកជញ្ជូនអ្នកដំណើររៀងៗខ្លួន អ្នកដំណើរចាក់ក្មេងប្រុសស្រីក៏ផ្ដាមបង្ហាញខ្លួនដោយក្នុងដៃកាន់សម្បត្តិរថយន្តពណ៌ក្រហមប្រឹងផ្ទៀងរកឈ្មោះរថយន្តហើយក៏ឡើងរថយន្តជាបន្តបន្ទាប់ដោយមានសម្ពាយជាសម្លៀកបំពាក់សម្ភារៈផ្ទាល់ខ្លួននិងចំណីអាហារជាប់ជាមួយស្រាប់ស្រុកកំណើតនៅស្វាយរៀងមកស្វាយរៀងឥឡូវឡប់ទៅផ្ទៀងមានជ័យវិញខ្ញុំមកខ្ញុំជិះឡានតាក់ស៊ីទៅវិញនេះទៅផ្ទៀងមានជ័យវិញជិះឡានក្រុង តាមតើតាំងមកដល់10,000រៀលមិនបានបងអាចឡើងឡានអីបានខ្ញុំឃើញគេផ្សាយនឹងទូទួលថាកែនស្បើតនឹងចែកសម្បត់ឲ្យទៅលេងស្រុកកំណើតដោយអត់អស់សហួយអ្នកស្រីញ៉ែមធីវីមានវ័យជាង50ឆ្នាំគឺជាអ្នកដំណើរម្នាក់ក្នុងចំណោមអ្នកដំណើររាប់ពាន់អ្នកផ្សេងទៀតដែលជ្រើសយករថយន្តក្រុងមួយចតនៅកោះពេជ្រដើម្បីធ្វើដំណើរត្រឡប់ទៅទីសំណាក់ឯខេត្តបន្ទាយមានជ័យវិញ ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរដែលនឹងមកដល់នៅទីថ្ងៃទី8នេះមតុបីជាធ្វើដំណើរតែម្នាក់ឯងតែការបដូរមកជិះរថយន្តក្រុងដែលមានម៉ាស៊ីនត្រជាក់និងមិនអស់សហួយបានបន្ថែមស្នាមញញឹមលើផ្ទៃមុខរបស់លោកស្រីពេញមួយព្រឹករហូតដល់រថយន្តចាក់ចេញពីចំណតមានអារម្មណ៍ថាសុវត្ថិភាពបានជិះឡាននឹង ទីមួយអត់អស់លុយផងទីពីរដូចជាមានអារម្មណ៍គេទទួលអបអរយើងដោយអត់មានរើសអើងអីចឹងណាមានអារម្មណ៍ថាសុបាយដូចទេសចរអញ្ចឹងចាប់ពីវេលាម៉ោង8ព្រឹកតទៅរថយន្តក្រុងម្ដងមួយបានផ្ដើមចេញដំណើរពីទីចំណតបើកបន្តកន្ទុយគ្នារដឹកឆ្លងស្ពានភ្លោះកោះពេជ្រឆ្ពោះទៅកាន់បណ្ដាខេត្តរៀងៗខ្លួន
เวลีมองจิตประมวลพระเนื้อสารรถยนต์จำนวนประมวยกำปุ้งจอดร่องจำเนี่ยดำนาคือรถยนต์กรองดำเนียนโกดายเตอร์แคตาเกลเนื้อครองรถยนต์กรองเปียสละตาเกลส่วนใบสตรีเมเนะเวชียงมาเพย์ชนามพลายกำปุ้งองกุ้ยเลือกกันไอ้ดักก้นโต้อายุเชียงปรามค้าเนื้อเลือกเพลิงแตงปีได้เกลียงยังสกับสกอลเนี่ยสตรีมองวินี้มันทลอบจีรถยนต์กรองดำเนียนมาเซ็นทรัจะปีมลหมกเตแต่การเฮียนสะละบองเฟือดำนาเลือกนี้ปลุกแต่รถยนต์กรองมันกระพลาย ตีลังกรงกงเกงสัวองกุยกบายเนียโดยช่วยได้กำปุ้งปลายจีมวยนังโกนปรองปีเนปเซงเกียดคือสวามัยระบาดเนี่ยใส่มองวินีลบวัดอายุ33ปีน้ำทลอบจีรถยนต์กรงบานมาดองได้เขากระจบจัดจองจีรถยนต์กรงเชียงรถยนต์ชนัวได้ปีบะสำหรับก้นโตยโต้เขาสาวห้อยถวยดำน้ากอจุ่มหน้าชาได้บ้าวองลานโต้เวจังอีดไอ้นำมวยไปยังเมียนโกนโต้ยังโกนตีเลือกกับโพล จกเจอเงาหมอนนอเตะมาจีลานกรองเวตเลียไปอาโกนมานคุยปิงอยู่ในปีมุกปัดในประปนก้นใบมือกูนี้คือลูกยีแปนเซไว้จับสมุนชนามลูกยีกำปงแต่ใบชายโตอายุเชียงมวยสัปดาห์พร้อมแต่งเชลียดเมื่อแทต้อมโกนใส่แดดเติมนังสมาโกนรุ่ยองคุยเนื้อคางช่วยใด ประตูใบเชียงมันทรวบจีลานกรองปีบุญแต่ลูกยีประดามโจจัดจีลานกรองเชียงลานชนุทนโตยหอย เจ้าอายุประมาณว่าแต่เจียงโกนนอนนั่งกูงานนอนนั่งให้เราให้เราจองสระกเลงสระกโดยฉน้ำเจ้าฉน้ำให้เรามาเวงมาเวงอ๋อไอ้แบบไอ้บ้านล้างที่ปักกองเลยใบจัดบ้านล้างช่วยจูนน้ำหนาอ๋อคนเลยให้ที่เจ้าก็บ้านล้างกรองก็เป็นสูรเลี้ยงจองสระกแต่ฐานที่ทำเตาหนาแต่เจ้าเท้าล้างกรองจะยังยังยังนั่งเตาหมอ ลานกรงจังมันเมาดอกเบี้ยสกสรูลจงเมาเวงเชียงมาเวงมาเวงตอนดังที่ลานกรงเพื่อนเออเนาะมาเส้นอาบเบาที่ลานกรงเวงตะแกวนี่จะเลือกตีมวยเฮาได้เมียนกรมพ้นเรียบจอมการบุตรีสับปะรดดักเนี่ยดำน้ารอบปอนเนี่ยเตอร์สกมนัดขนมออกกะบอลโจชนามขมายเนี่ยดำน้าจิตร้านสดใจสมได้เพียบรีเรียนนังอมรกุลจมพูกาปอลมาชุบใบดับเจียงจูนเตอร์สกมนัดดาวเหมือนกระปะทบจิตทอมนัดขนมออกกะบอลเชียดสำคัญสำคัญลาน กรองหรือรถยนต์ชนวนทนโต้ยังรถยนต์ล็อบบี้กับไอ้ได้ปูรอนในยมจีไต่เฉลี่ยดำลางคลายชนวนอาจถ้วยจีปีโลกศกแพร่ตรามนตรีภายในตุ่มเนี่ยตุ่มนองซาเทียนะนึงประปอนสับสายกรมหุ้นเกนส์เบิร์กบานมาเจียธากรมหุ้นบานจู่ลานกรองสรบมือเครื่องสำหรับดักจินจุนเนี่ยดำนาปรามปอนเนี่ยตึกการตื่นตายดับปรามแขก จำพวกกำหนดนี้คือยังกระจูหมอหายตังปีดาวชนะมาเมื่อยังเตรียมหนึ่งเพื่อสมัยโจชนะขมายนังแตนเนาะนำใบไอ้กอดประตูเพียบที่ได้ปีสบายเกิดเสบไทยเดชาเคยเนี่ยเปย์จะไปเชฟบรอดแต่กอดเจงเตอร์ออกขนองการโจชนะมังเมนกอดเจงเตอร์เฉินจังยังก่อสมัยจัตตาช่วยกอดขนองการเพื่อดำเนินโดยสกปรกนัดบกวดเจริญคือวิอาการปะทอยลานหลังท้ายให้นางช่วยสำรวจขนองการเพื่อดำเนินโดยเจริญปะทอยจำพวกท่าประการจำนาย ขนมกรงนี่เชียงปรามเมินอะไรสมบัติจำนวนปรามป้อนเติร์กบานใจจูนปูรอดเนอรีคณิกนุ่มปิ้งตั้งปิดไทยตีปรามใบเมษามงแหล่มันแมนกรุ๊ปเนี่ยตัวตู้บานสมบัติสแต่บังฮันคลุนเลยจำนวนรถยนต์เลยตะแคงกดอิเตรถยนต์คลาสบานจะเจงปีจำนวนแตงเมียนกับไอเนอร์ซาวต์ตมเลจิจ้านปลุกเมียนเนี่ยดำน้ากรุ๊ปจำนวนสายสปรามเนี่ยดำน้ากรมพ้นสมัยการสอบสไดจำปูเนี่ยดำน้าได้จองตลอดเติร์กสกมนาปิดประกอบ สมัยอับเนี่ยได้กอดประตูบานสบัดให้กอดอัดบานเมาส์ก็ยังสอกสไดจมพูเนี่ยได้กอดจังบานสบัดให้กอดมันบานเตยโดยซาเยื่อคำปากกาตามตาปอบเมียนปอบชุดตัวตัวเนี้ยส้มอายกอดมาตัวโยสบัดดาวอีปิดประกอบในเมียนลำนองเตยขาดปิดประกอบจีเนี่ยบากโบออริยะเปียจีนแบบบูชามกเฮาลูกดูบุญเทือนมันทลอบบานเตยลีสกมนาเนื้อสกสางขาดก่อนดาวขนมอกาบนจีดสำคัญสำคัญลอยแต่ลูกเนื้อแต่เมียนจับสบายดีเย้โดยเนี่ยลำหน้าตูเตยได้ จำพวกการบ่มเพ่งตัวเนื้อตีจีเนตดักน้อมจูนปูรอดเตอร์เล่สกมนาเอาไงเวียจิบยิงจังไอยังเถอะจูนเนตโดนมาเลยจังไงก็ไอสบายได้วันจูนปฏิจจนยังจีบรอดยังเตอร์เล่สกเกินเกตเอาสบายวันไหนจะว่าได้ยังเติมการสร้างอำเภอออระบกกรมพ้นแต่ปลอสิบาดักจินจูนเนตดำน้ำรอบปอนเนตดาวมันเกิดไหลมันประกาศเมียนพาตอกสนองไปอยู่ตีจำพวกปุษสันกจุนขมายมือจำนวนและจำนวนบานทวิกาคลาปีไทยหลานกรงปุกเกนึงปรา ทำการแต่งนุ่งดำใบดักเตียนหอยนางอุตุกซอตอกสนองดอมจ้าลานวิ่งโจช้างเถิดบนเถิดเตียนเป็นไอโฮคลาสอยู่บ่ายจันทร์นางอวัตอากุนอากุนอาคเนียสมจูนบอลจูนโกจะอมจ้าลานอยรุงเรืองจำรานอยรัตติจำรานลาวเท่า
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីដោយសារពេលវេលាកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបរាងអន្តរជាតិ RFI នៅពេលនេះខ្ញុំសំណប់នឹងសក្តិនៃវិទ្យុបរាងអន្តរជាតិ RFI សូមជូនពរលោកអ្នកនាងនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនិងសូមអរគុណសូមជម្រាបលា